ព្រះអង្គចែកព្រះអង្គជុំគឺជាបូជនីយដ្ឋានសាសនាមួយនៅក្នុងក្រុងសៀមរាបព្រះរាជាណាចក្រកម្ពុជាបូជនីយដ្ឋានសាសនានេះមានទីតាំងស្ថិតនៅក្នុងបរិវេណព្រះរាជដំណាក់ដែលមានដាក់តម្កល់ព្រះពុទ្ធរូប02អង្គនៅក្នុងនោះគឺព្រះអង្គចែកនិងព្រះអង្គចំហាយត្រូវបានប្រជាពលរដ្ឋខ្មែរធ្វើការគោរពបូជាតាំងពីឆ្នាំ1982មកម្ល៉េះព្រះអង្គចែកព្រះអង្គជុំគឺជារូបសំណាកដែលសាងអំពីសំរិទ្ធនិងត្រូវបានរកឃើញឡើងវិញនៅក្នុងឆ្នាំ1950នៅឯម្ដុំព្រៃជុំវិញក្រុងអង្គរធំដោយក្រុមមន្ត្រីអភិរក្សអង្គរគេជឿថារូបសំណាកព្រះអង្គចែកព្រះអង្គជុំម្ដាមឡាយត្រូវបានតម្កល់ទុកនៅក្នុងប្រាសាទអង្គរវត្តយោងតាមវិទ្យាស្ថានមនុស្សសាស្ត្រនិងសង្គមសាស្ត្រនៃរាជបណ្ឌិតសភាកម្ពុជានៅក្នុងរជ្ជកាលព្រះបាទចន្ទរាជាដែលបានឡើងគ្រងរាជ្យសម្បត្តិនៅក្នុងសតវត្សរ៍ទី15មួយព្រះអង្គបានអនុញ្ញាតគេសាងរូបសំណាកទាំង02អង្គនេះនិងដាក់តម្កល់ទុកនៅក្នុងប្រាសាទអង្គរវត្តដើម្បីជាកតញ្ញូនិងការគោរពដល់ព្រះនាងទាំង02អង្គដែលនៅក្នុងសម័យនោះត្រូវបានចាត់ទុកជាព្រះពោធិសត្វដែលទទួលបានការគោរពបូជាយ៉ាងខ្ពង់ខ្ពស់រូបសំណាកទាំង02អង្គនេះត្រូវបានបាត់បង់ដោយសារតែប្រាសាទអង្គរវត្តត្រូវបានគេបោះបង់ចោលគ្មានអ្នកថែរក្សាអបិយជំនឿអាថ៌កំបាំងរបស់លោកដាបឈួនបន្ទាប់ពីដឹងថារូបសំណាកព្រះអង្គចែកព្រះអង្គជុំកំពុងរក្សាទុកនៅអភិរក្សដ្ឋានអង្គរលោកដាបឈួនដែលជាចៅហ្វាយខេត្តសៀមរាបនៅក្នុងទសវត្សរ៍ឆ្នាំ1950រួមជាមួយនឹងកងការពាររបស់លោកបានលួចជឹករូបសំណាកទាំង02អង្គនេះហើយដឹកតាមឡានទៅកាន់បន្ទាយរបស់ខ្លួនដែលសប្តាហ៍ថ្ងៃគឺជាសន្តាគារ Encore Century Hotel គេបានដឹងថារូបសំណាកមួយត្រូវការទាហាន05នាក់ប្រើកម្លាំងរួមគ្នាទើបអាចលើករួចបើតាមអបិយជំនឿគេជឿថាលោកដាបឈួនអាចលើករូបសំណាកទាំង02អង្គនេះដាក់លើស្មារបស់ខ្លួនបានយ៉ាងងាយស្រួលលោកនិងទាហានរបស់លោកតែងតែចំណាយពេលយ៉ាងហោចណាស់កន្លះម៉ោងនៅក្នុងមួយថ្ងៃដើម្បីថ្វាយបង្គំនិងបួងសួងនៅមុខរូបសំណាកទាំង02អង្គនេះគេជឿថារូបសំណាកទាំង02អង្គនេះបានប្រាប់លោកដាបឈួនឲ្យដឹងខ្លួនជាមុនអំពីផែនការដែលព្រះបាទនរោត្តមសីហនុមានបំណងធ្វើឃាតលោកបន្ទាប់ពីរូបលោកត្រូវបានចោទប្រកាន់ថាក្បត់ជាតិនិងជាប់ទាក់ទងនឹងគម្រោងការ Bangkok Plot ដែលមានគោលបំណងប៉ុនប៉ងផ្ដួលរំលំរដ្ឋប្រជានិយមលោកបានសម្រេចចិត្តរត់ភៀសខ្លួនទៅសៀមដោយលោកបានព្យាយាមយករូបសំណាកទាំង02អង្គនេះទៅជាមួយប៉ុន្តែមិនអាចធ្វើបានឡើយដោយសារលោកបានបាត់បង់កម្លាំងខ្លាំងដូចតម្រីសាអស់ទៅហើយបន្ទាប់ពីលោកដាបឈួនបានស្លាប់រូបសំណាកទាំង02អង្គនេះត្រូវបានមន្ទីរធម្មការនិងសាសនាខេត្តយកទៅរក្សានិងតម្កល់ទុកនៅឯមុខអគារនៅក្នុងពិធីដ៏អធិកអធមមួយនៅក្នុងឆ្នាំ1958នៅពេលសង្គ្រាមស៊ីវិលកម្ពុជាកំពុងផ្ទុះឡើងនៅក្នុងខេត្តសៀមរាបរូបសំណាកទាំង02អង្គនេះត្រូវបានផ្លាស់ប្តូរទីតាំងទៅកាន់វត្តដំណាក់ដែលស្ថិតនៅក្បែរនោះនៅក្នុងឆ្នាំ1973